ទាំងយំផ្ទុះអាវុធ2គ្រាប់បណ្ដាលឲ្យបាររម្នាក់រងរបួសធ្ងន់បាររម្នាក់រងរបួសជើងធ្ងន់ធ្ងោបន្ទាប់ពីជនសង្ស័យបានដកកំភ្លើងគ្លីរួចធ្វើសកម្មភាពបាញ់គំរាមភួយនឹងដីចំនួន2គ្រាប់ហេតុការណ៍ផ្ទុះផ្អើលនេះបានកើតឡើងនៅវេលាម៉ោង1:20នាទីរំលងអាធ្រាត្រឈានចូលថ្ងៃទី17ខែតុលាឆ្នាំ2022ត្រង់ចំណុចផ្លូវកោងក្រោមស្ពានស្ទឹងមានជ័យ ស្ថិតនៅក្នុងសង្កាត់ស្ទឹងមានជ័យទី2ខណ្ឌមានជ័យរាជធានីភ្នំពេញប្រភពព័ត៌មានពីជនរងគ្រោះបានឲ្យដឹងថារុកគេងនឹងជនសងសាយជាអ្នកឆ្លប់ស្គាល់គ្នាយូរមកហើយលុះនៅយប់ថ្ងៃកើតហេតុរុកគេងបានឈលលេងនៅលើស្ពានស្ទឹងមានជ័យចំណុចផ្លូវកោងកាត់ហេតខាងលើស្រាប់តែលេចមុខជនសងសាយបានជិះម៉ូតូម៉ាក Avlon ពោះខ្មៅមួយគ្រឿងសម្ដៅចូលមករករុកគេងរួចដកកំភ្លើងចាញ់ពីចង្កេះហើយធ្វើសកម្មភាពបាញ់ប្រជ ict ដីចំនួន2គ្រាប់ បណ្ដាលឲ្យផ្លាត់មួយគ្រាប់ត្រូវចំប្រអប់ជើងខាងឆ្វេងរងរបួសធ្ងន់ចំណែកជនសងសៃធ្វើសកម្មភាពរុញក៏បានជិះម៉ូតូកិច្ចខ្លួនបាត់ស្រមល់តែម្ដងភ្លៀមៗកំពឡាំងសម្បត្តិកិច្ចមូលដ្ឋានបានមកដល់កន្លែងកើតហេតុដើម្បីធ្វើការសួរនាំនិងបានរកឃើញវត្ថុតាងសម្បកគ្រាប់ចំនួន2គ្រាប់សងសៃជាប្រភេទកំភ្លើងក្ល័យម៉ាក់ឡុង ចំណាយជួនរងគ្រួត្រូវបានកម្លាំងសមាគតិកិច្ចមូលដ្ឋានដឹកយកទៅមន្ទីរពេទ្យដើម្បីផ្ជាបាល់មករបួសហើយរងចាំដាក់ពាក្យបណ្ដឹងតាមក្រោយដើម្បីឲ្យសមាគតិជំនាញធ្វើការស្រាវជ្រាវរកជួនសង្ស័យមកចាត់ការតាមនីតិវិធីច្បាប់សមបញ្ជាក់ថាទីតាំងរបស់ម្ដុំស្ពានអាកាសស្ទឹងមានជ័យនេះឧស្សាហ៍មានសកម្មភាពក្រុមចោរលួចឆក់ផ្លន់ណាស់ឲ្យគេក៏កម្រឃើញមានអញ្ញាធមសមាគតិចោះបង្ក្រាបបានតាន់ពេលវេលាដែរទោះបីមានសមាគតិចរាចរប្រចាំការនៅក្រុមស្ពានយ៉ាងណាក្ដី ប្រជាពលរដ្ឋសម្ដែងការហួសចិត្តនឹងបានសំណូមពរដល់លោកអភិបាលខណ្ឌមេត្តាជួយពិនិត្យមើលភូមិសាស្រ្តខាងលើនេះផងតើមានមូលហេតុអ្វីបានជាក្រមចោរទាំងនោះធ្វើសកម្មភាពគ្រប់យ៉ាងបានយ៉ាងរលូនដូចនេះឬមួយបងបងសមាគមសម្បត្តិកិច្ចមិនហ៊ានតតាំងជាមួយក្រមចោរទាំងនោះទេឬមានហេតុផលអ្វីផ្សេងដែលຕົកឲ្យបាត់ល្មើកក៏កើតឡើងជាហូរហែដោយគ្មានវិធីនានាការចាត់លាក់បែបនេះបន្តទៅទៀត